កសិកជនជាទីគោរពចាប់តាំងពីរុស្ស៊ីបើកការឈ្លានពានចូលទឹកដីអ៊ុក្រែននៅខែកុម្ភៈឆ្នាំ2022កន្លងមកការជជែកដេញដោលអំពីលទ្ធភាពនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់លោកពូទីនប្រធានាធិបតីរុស្ស៊ីគឺនៅតែមានឥតឈប់ឈររហូតមកទល់នឹងពេលនេះក៏ប៉ុន្តែនៅត្រង់ចំណុចថាតើរុស្ស៊ីនឹងប្រើអាវុធនុយក្លេអ៊ែរដល់របៀបណាសហរដ្ឋអាមេរិកធ្លាប់បានព្រមានជារឿយៗថារុស្ស៊ីអាចនឹងមានឆន្ទៈប្រើអាវុធនុយក្លេអ៊ែរប្រសិនបើប្រឈមមុខនឹងបរាជ័យទាំងស្រុងនៅអ៊ុក្រែនហើយមិនតែប៉ុណ្ណោះវាមានក្រុមឡើងខ្លួនឯងក៏តែងតែលើកឡើងជាប្រចាំផងដែរពីប្រភ្នូនៃការចុចប៊ូតុងនុយក្លេអ៊ែរបតាមន្ត្រីជាន់ខ្ពស់អាមេរិកមន្ត្រីយោធាជាន់ខ្ពស់រុស្ស៊ីបានជួបពិភាក្សាគ្នារួចហើយថាតើពេលណានឹងស្ថិតនៅក្នុងកលៈទេសៈបែបណាដែលពួកគេអាចប្រើប្រាស់ឬត្រូវប្រើអាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមអ៊ុយក្រែនបច្ចុប្បន្នសហរដ្ឋអាមេរិកមើលមិនឃើញពីសញ្ញាដែលរុស្ស៊ីអាចនឹងប្រើអាវុធនុយក្លេអ៊ែរនោះទេប៉ុន្តែដរាបណាសង្គ្រាមនៅតែបន្តអូសបន្លាយនោះលទ្ធភាពផ្ទុះសង្គ្រាមនុយក្លេអ៊ែរនៅតែបន្តលងបន្លាចពិភពលោកដូចគ្នាដែរជាកកាអ្នកនយោបាយឬមេដឹកនាំទាំងអស់នៅក្នុងប្រទេសដែលមានអាវុធនុយក្លេអ៊ែរត្រូវតែរក្សាឲ្យបាននូវកាតព្វកិច្ចដ៏ចម្បងចំនួន2នោះគឺទី1ត្រូវតែធានាឲ្យបានថាអាវុធនុយក្លេអ៊ែររបស់ពួកគេនឹងមិនត្រូវបានប្រើដោយមិនមានប័ណ្ណបញ្ជាត្រឹមត្រូវនោះទេនិងទី2គឺត្រូវធានាឲ្យបានថាអាវុធនុយក្លេអ៊ែររបស់ពួកគេស្ថិតនៅក្នុងស្ថានភាពត្រៀមលក្ខណៈជាប្រចាំក្រៅពីលោកពូទីនគ្មាននរណាម្នាក់ដឹងច្បាស់ទេថាតើរុស្ស៊ីអាចនឹងប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនឬក៏យ៉ាងណានោះទេហើយថាតើអាវុធប្រភេទណាអាចនឹងត្រូវបានប្រើប្រាស់នោះដែរប៉ុន្តែគេក៏គួរតែដឹងជាមុនសិនដែរថាតើការសម្រេចចិត្តប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់រុស្ស៊ីដំណើរការទៅយ៉ាងដូចម្តេចត្បិតប្រទេសមានអាវុធនុយក្លេអ៊ែរមានទីបញ្ជាការនិងប្រព័ន្ធគ្រប់គ្រងពិសេសដាច់ដោយឡែកពីគ្នាដែលមានឥទ្ធិពលលើការសម្រេចចិត្តលើអាវុធនុយក្លេអ៊ែរនៅពេលដែលគេនិយាយពីអាវុធនុយក្លេអ៊ែរអ្វីដែលត្រូវពិចារណាមុនគេនោះគឺតុល្យភាពអំណាចឬយើងហៅថា checks and balance បើយើងនិយាយនៅក្នុងសហរដ្ឋអាមេរិកប្រធានាធិបតីដែលជាអគ្គមេបញ្ជាការកងទ័ពគឺជាបុគ្គលតែមួយរូបគត់ដែលមានសិទ្ធិក្នុងការបញ្ជាឲ្យមានការវាយប្រហារដោយនុយក្លេអ៊ែរដោយមិនចាំបាច់មានការសួរនាំឬក៏ការត្រួតពិនិត្យអ្វីឡើយបានន័យថាបើមានបញ្ជាធ្លាក់មកមេដឹកនាំយោធាអាមេរិកត្រូវតែអនុវត្តតាមឬអាចជំទាស់បានតាមរយៈការលាលែងចេញពីតំណែងតែប៉ុណ្ណោះតែនេះមិនមែនជាករណីនៅក្នុងប្រទេសរុស្ស៊ីនោះទេរដ្ឋធម្មនុញ្ញច្បាប់យោធានិងគោលនយោបាយយោធារួមទាំងគោលការណ៍ទុកអាវុធនុយក្លេអ៊ែរត្រឹមកំញើសិទ្ធិត្រូវរបស់រុស្ស៊ីបាននិយាយថាប្រធានាធិបតីតែម្នាក់គត់ដែលអាចបញ្ជាឲ្យមានការវាយប្រហារដោយនុយក្លេអ៊ែរនៅក្នុងសមរភូមិសង្គ្រាមហើយប្រធានាធិបតីតែម្នាក់គត់ដែលអាចបញ្ជាឲ្យធ្វើតេស្តអាវុធនុយក្លេអ៊ែរបើទោះបីជាបែបនេះក្តីជាការអនុវត្តជាក់ស្ដែងពីទីបញ្ជាការនិងគ្រប់គ្រងនុយក្លេអ៊ែររុស្ស៊ីបានបញ្ជាក់ថាប្រធានាធិបតីរុស្ស៊ីចាំបាច់ត្រូវតែទទួលបានការយល់ព្រមពីមន្ត្រីសំខាន់សំខាន់ចំនួន2រូបជាមុនសិនមុននឹងយោធាអាចអនុវត្តបទបញ្ជាតាមរយៈទីបញ្ជាការនុយក្លេអ៊ែរដូចគ្នាទៅនឹងសមាភិកាអាមេរិកលោកពូទីនក៏មានកាបូបនុយក្លេអ៊ែរដែរដែលមនុស្សចំណិតរបស់លោកត្រូវយល់តាមរូបលោកជានិច្ចហើយមនុស្សសំខាន់2នាក់ដែលបានលើកឡើងនោះគឺរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសេហ្គៃសូហ្គូនិងនាយអគ្គសេនាធិការកងទ័ពរុស្ស៊ីលោកវ៉ាឡារីឆារ៉ាស៊ីម៉ូនៅត្រង់នេះបទបញ្ជាណាមួយត្រូវតែឆ្លងកាត់ការយល់ព្រមពីមន្ត្រីសំខាន់សំខាន់ទាំងពីររូបនេះឬក៏ម្នាក់នៅក្នុងចំណោមអ្នកទាំងពីរនេះមុននឹងរុស្ស៊ីអាចប្រើអាវុធនុយក្លេអ៊ែរខណៈការយល់ព្រមពីលោកឆារ៉ាស៊ីម៉ូគឺជាករណីចាំបាច់បំផុត
្បិតបတ်បញ្ជានុយក្លេអ៊ែរត្រូវឆ្លងកាត់តាមទីបញ្ជាការនិងគ្រប់គ្រងនុយក្លេអ៊ែរនៃកងកម្លាំងយុទ្ធសាស្ត្រនុយក្លេអ៊ែររុស្ស៊ីដែលស្ថិតនៅក្រោមការបញ្ជាដោយផ្ទាល់ពីលោកចេរ៉ាស៊ីម៉ូតុល្យភាពអំណាចឬ checks and balance ដែលបានរៀបរាប់នេះគឺជាមរតកបន្សល់ទុកពីសម័យសូវៀតមកម្ល៉េះហើយតាមរយៈប្រព័ន្ធមួយនេះថ្នាក់ដឹកនាំសូវៀតនៅពេលនោះគឺចង់ធានាឲ្យបានថាអាវុធនុយក្លេអ៊ែរមិនអាចស្ថិតនៅក្រោមបទបញ្ជារបស់មនុស្សតែម្នាក់ទោះយ៉ាងដូចជាមេដឹកនាំដែលមានវ័យចំណាស់ពេកឬមានបញ្ហាសុខភាពផ្លូវចិត្តដើម្បីបញ្ជាកុំឲ្យសង្គ្រាមអវសានពីពិភពលោកផ្ទុះឡើងប្រព័ន្ធនេះក៏មានគោលដៅរារាំងកុំឲ្យយោធាដាក់បញ្ជាប្រើប្រាស់អាវុធនុយក្លេអ៊ែរដោយខ្លួនឯងផងដែរបើតាមការរៀបរាប់មុខនេះមើលទៅប្រព័ន្ធអាវុធនុយក្លេអ៊ែររុស្ស៊ីហាក់ដូចជាមានការដាក់កំហិតតឹងរឹងជាងសហរដ្ឋអាមេរិកជាទីដែលប្រធានាធិបតីមានអំណាចយ៉ាងពេញដៃក៏ប៉ុន្តែតាមពិតទៅមានមនុស្សតិចណាស់ដែលបានដឹងថាប្រព័ន្ធនេះមានការផ្លាស់ប្ដូរនៅក្នុងបរិបទដាក់អំណាចនិងការសម្រេចចិត្តគ្រប់យ៉ាងនៅរុស្ស៊ីគឺស្ថិតនៅលើដៃរបស់លោកពូទីនប្រធានាធិបតីរុស្ស៊ីរូបនេះបានបញ្ជ្រាបខ្លួនចូលកាន់តែជ្រៅទៅក្នុងការរៀបចំផែនការនុយក្លេអ៊ែរអស់រយៈពេលជាង20ឆ្នាំមកនេះនិងការមើលការខុសត្រូវលើការកែប្រែដ៏ធំសម្បើមនៃយុទ្ធសាស្ត្រនុយក្លេអ៊ែររុស្ស៊ីនៅក្នុងឆ្នាំ1998ដែលគេមើលឃើញថាបានបង្កើនទូនាទីអាវុធនុយក្លេអ៊ែរនៅក្នុងការត្រៀមលក្ខណៈរបស់យោធារុស្ស៊ីជាស្ដែងនៅក្នុងសន្ទរកថារបស់លោកពូទីនស្ដីពីអាវុធនុយក្លេអ៊ែរនៃរយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកពូទីនបានបង្ហាញដែរថាលោកអាចបញ្ចូលនៅមតិយោបល់ផ្ទាល់ខ្លួនក៏ដូចជាការស្នើសុំយោបល់ពីមនុស្សជំនិតរបស់លោកទូយ៉ាងដូចជាអគ្គលេខាធិការក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីគឺលោកនីកូឡៃផាត្រូសេវផងដែរយ៉ាងណាក៏ដោយទស្សនៈយល់ឃើញរបស់យោធារុស្ស៊ីនៅតែមានជាប់ពាក់ព័ន្ធយ៉ាងជិតស្និទ្ធជាមួយនឹងការសម្រេចចិត្តរបស់លោកពូទីនជំវិញអាវុធនុយក្លេអ៊ែរនៅក្នុងករណីនេះប្រសិនបើលោកពូទីនសម្រេចចិត្តចុងក្រោយថាត្រូវប្រើអាវុធនុយក្លេអ៊ែរលោកត្រូវតែពិគ្រោះយោបល់ជាមួយលោកសៃគូនិងលោកចេរ៉ាស៊ីម៉ូដែលសិតសឹងតែជាសម្ព័ន្ធមិត្តលោកទុកចិត្តបំផុតជាការឆ្លើយតបក្រុមការងាររបស់លោកចេរ៉ាស៊ីម៉ូដែលមានភារកិច្ចមើលការខុសត្រូវទៅលើការរៀបចំផែនការអាវុធនុយក្លេអ៊ែរនៅក្នុងប្រទេសរុស្ស៊ីនិងផ្ដល់ការវាយតម្លៃសម្រាប់មេដឹកនាំកំពូលកំពូលរបស់រុស្ស៊ីទាំង3រូបស្ដីពីទស្សនវិជ្ជាជាក់ស្ដែងនៃគោលនយោបាយបច្ចុប្បន្ននិងផលប៉ះពាល់ខាងនយោបាយឬក៏ហានិភ័យខាតបង់ដែលបង្កឡើងដោយសារតែការប្រើអាវុធនុយក្លេអ៊ែរបន្តមកទៀតក្រុមការងាររបស់លោកចេរ៉ាស៊ីម៉ូនឹងតាក់តែងអនុសាសន៍មួយថាតើរុស្ស៊ីគួរឬក៏មិនគួរបើកការវាយប្រហារដោយអាវុធនុយក្លេអ៊ែរឬក៏រក្សាជំរឿននេះទុកសម្រាប់ប្រើនៅពេលក្រោយផ្ទុយមកវិញប្រសិនបើពួកគេផ្ដល់អនុសាសន៍ឲ្យប្រើអាវុធនុយក្លេអ៊ែរនោះពួកគេនឹងផ្ដល់ព័ត៌មានលម្អិតថាតើគួរតែវាយប្រហារដោយរបៀបណាប្រើអាវុធនុយក្លេអ៊ែរប្រភេទណាត្រូវវាយប្រហារលើគោលដៅណានិងថាតើអ្វីទៅជាលទ្ធផលដែលនឹងអាចកើតឡើងគូបញ្ជាក់ថាបច្ចុប្បន្ននេះក្រុមអ្នកយុទ្ធសាស្ត្រនុយក្លេអ៊ែររបស់រុស្ស៊ីកំពុងតែមមាញឹកក្នុងការពិចារណាក៏ដូចជាថ្លឹងថ្លែងមើលថាតើយុទ្ធសាស្ត្រប្រើអាវុធនុយក្លេអ៊ែរអាចបង្ខំឲ្យ NATO ឬក៏លោកខាងលិចបោះបង់ចោលអ៊ុយក្រែនដែរឬក៏យ៉ាងណាការប្រើប្រាស់អាវុធនុយក្លេអ៊ែរមិនថាជាប្រភេទអាវុធតូចឬធំនោះទេត្រូវបានក្រុមអ្នកជំនាញភាគច្រើនយល់ស្របដោយគ្នាថានឹងបង្កជាគ្រោះមហន្តរាយដល់ធំសម្បើមហើយបើសង្គ្រាមនុយក្លេអ៊ែរផ្ទុះឡើងនោះទាំងសហរដ្ឋអាមេរិក NATO និងរុស្ស៊ីរួមទាំងមនុស្សជាតិទាំងមូលនឹងត្រូវរលីងបាត់ចេញពីផែនទីពិភពលោកដោយតែគ្នាមេដឹកនាំរុស្ស៊ីក្នុងនោះរួមមានទាំងលោកពូទីនបានបញ្ជាក់ថាសង្គ្រាមឈ្លានពានអ៊ុយក្រែននៅក្រោមស្លាកប្រតិបត្តិការយោធាពិសេសមិនមែនជាប្រភេទសង្គ្រាមដែលរុស្ស៊ីត្រូវប្រើអាវុធនុយក្លេអ៊ែរនោះទេក៏ប៉ុន្តែគោលយោបាយយោធារុស្ស៊ីបានផ្ដល់ការណែនាំតិចតួចបំផុតពីស្ថានភាពដែលរុស្ស៊ីកំពុងប្រឈមសពថ្ងៃនៅអ៊ុយក្រែនពីព្រោះថានៅក្រោមគោលនយោបាយដដែលនេះក៏បាននិយាយដែរថា
កងកម្លាំងអាវុធទូទៅធម្មតារបស់រុស្ស៊ីគួរតែមានលទ្ធភាពឈ្នះនៅក្នុងសង្គ្រាមតែអ្វីដែលគេកំពុងឃើញនោះគឺរុស្ស៊ីកំពុងប្រឈមមុខនឹងអាវុធទំនើបរបស់លោកខាងលិចបញ្ជូនឲ្យអ៊ុយក្រែនដែលគេមើលឃើញថាមានប្រសិទ្ធភាពខ្លាំងជាងអាវុធទូទៅធម្មតារបស់រុស្ស៊ីនេះបង្ហាញពីស្ថានភាពមួយដែលគ្រប់អ្នកវិភាគបានសន្និដ្ឋានបើរុស្ស៊ីចាញ់ឬបាត់បង់តំបន់គ្រីមៀវានឹងជំរុញឲ្យអ្នកយុទ្ធសាស្ត្ររុស្ស៊ីពិចារណាឡើងវិញពីជំរើសប្រើអាវុធនុយក្លេអ៊ែរដូច្នេះនៅពេលនិយាយពីអាវុធនុយក្លេអ៊ែររុស្ស៊ីគេចាំបាច់ត្រូវតែមានការប្រុងប្រយ័ត្នមិនមែនត្រឹមតែទៅលើការគិតរបស់លោកពូទីនប៉ុណ្ណោះទេតែក៏គិតពីអ្វីដែលថ្នាក់ដឹកនាំយោធារុស្ស៊ីកំពុងគិតពីអាវុធនុយក្លេអ៊ែរផងដែរកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា